គឺបារម្ភអ្នកចោពាក់ព័ន្ធនឹងករណីដូចម៉ូតូពីខុំបាក់ខ្លងបំរងជីទៅជាស្រុកកំណើតបង្អួតអ្នកស្រុកបន្តែត្រូវបានជាប់ក្នុងនគរបាលស្រុកកោះកងវិញ ជនសងសាយម្នាក់ដែលជាកម្មកររោងចក្របានដូចម៉ូតូពីខុំបាក់ខ្លងស្រុកមណ្ឌលសីមាហើយបានធ្វើដំណើរទៅស្រុកកំណើតនៅឯខេត្តកំពតនោះតែត្រូវបានជាប់ខ្នោះនគរបាលនៅស្រុកកោះកងនៅពេលដែលត្រួតពិនិត្យទៅឃើញគ្មានឯកសារសម្គាល់នោះដែលហេតុការណ៍នេះក៏បានកើតឡើងកាលពីថ្ងៃទី2កក្កដាថាត្រូវលើដងផ្លូវជាតិលេខ43ត្រង់ចំណុចភូមិដីទំនាបខុំត្រពាំងរូងស្រុកកោះកងបាទតាមលោកស៊ុនខៀមអធិការនគរបាលស្រុកបានដឹងថាក្រោយពីទទួលព័ត
ក៏បានត្រួតពិនិត្យទៅលើម៉ូតូមួយគ្រឿងម៉ាស់កូពីប្រក្រហមកម្មបន្ទះពកខ្មៅគ្មានសាឡេហើយពុំមានឯកសារសម្គាល់ត្រឹមត្រូវហើយគប់ជូនត្រូវនឹងសេចក្តីរាយការណ៍ពីស្នងការដ្ឋានកបាលខេត្តកំពង់ត្រាចស្រុកកំពង់ត្រាចខេត្តកំពតមកចាំមានមុខរបរជាកម្មកររោងចក្រហើយបច្ចុប្បន្នស្នាក់នៅភូមិ អូជានាងខំកំពុងត្រៃស្រុកកំពុងត្រៃខេត្តកំពតមកចាំមានមុខរបរជាកម្មកររោងចក្រហើយបច្ចុប្បន្នស្នាក់នៅភូមិ២ចាភូមិបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងលោកបានមកចាប់ផងដែរថាទៅគឺយកម៉ូតូទៅលេងស្រុកគឺចង់មកអ៊ុតស្រីស្នែបាទចង់មកអ៊ុតស្រីស្នែដល់ប៉ុន្តែគេឃើញថាករណីដែលគេសង្ស័យហើយក៏ធ្វើការឃាត់ហើយស្រាវជ្រាវទៅលើបែបបទទៅលើម៉ូតូថាមិនមែនជាម៉ូតូបោះអូនប្រុសដែលជា កម្មករសំណង់ទេគឺម៉ូតូទៅលួយគេតែតាមអ្វីដែលពួកពលមានបញ្ជាក់គេថាគាត់យកម៉ូតូទៅស្រុកកំណើតហ្នឹងគឺចង់មកអួតស្រីស្នែតែបើជាម៉ូតូរបស់ខ្លួនមិនចោតជាបញ្ហាទេដល់មិនមែនជាម៉ូតូរបស់ខ្លួនបាទហើយកន្លងមកធ្លាប់មានករណីដែលហៅថាចង់បានថាវិការយកទៅជូនស្រីស្នែគាត់នាំហ្នឹងហើយបាយកំណត់ហ្នឹងហើយបាយកំណត់ផ្សេងកន្លងមកគឺហៅថាដើម្បីយកទៅដើរលេងស្រីស្នែរហូតដល់លួយកវល់កូនក្មេង ដែលតម្លៃវាមិនច្រើនប្រហែលទេហើយរហូតដល់មានការចបាច់កសម្លាប់គ្មានដែរអញ្ចឹងមិនថាហ្នឹងរឿងផ្ដើមចេញពីករណីតូចៗទេប៉ុន្តែប្រសិនបើគាត់មោបាំងបាទមោបាំងគ្រាន់តែរឿងតូចហ្នឹងអាចក្លាយទៅជាឃាតករក្លាយទៅជាអ្នកទោសដូចក្នុងករណីអញ្ចឹងប្រសិនសមត្ថកិច្ចចេះធ្វើការឃាត់បានចុះប្រសិនបើគាត់ឃាត់មិនបានទៅរុយទៅម៉ូតូក៏បាត់ហើយម៉ូតូនឹងគាត់យកទៅលក់ដល់ណាហើយស្រីស្នែក៏អញ្ចឹងពេលខ្លះគាត់អត់ដឹង
chẳng tới có miễn chẳng mà thà trời kết nâng bây giờ hay vẹp con nâng rương tự ổn nâng dù sốt cái lại khá phần sân dương và hai phần tích chóp cho mùi người ai ngay bà ចាសព័ត៌មានជាបន្តទៀតនេះគឺការធ្វើសង់ផ្ទះគឺប្រូតែគ្មានបទដ្ឋានបច្ចេកទេសចាសត្រឹមត្រូវត្រូវបានធ្វើឲ្យសំណង់ផ្ទះល្វែងមួយចាប់បានបាក់ប្លង់សេដែលកំពុងតែសាងសង់ចាដែលធ្វើឲ្យមានការភ្ញាក់ផ្អើលទាំងព្រឹកប៉ុន្តែមិនមានកម្មករណាមួយរងរបួសឡើយមានហេតុការភ្ញាក់ផ្អើលមួយនេះបានកើតឡើងបន្ទាប់ពីមានសំណង់ផ្ទះល្វែងមួយកន្លែងដែលគេកំពុងសាងសង់ទើបតែហៅជន់ផ្ទាល់ដីនិងបន្តទៅសង់ជន់ទី1
នៅពេលរៀបចំរិះរាល់គេបានហៅរថយន្តលីបេតុងទៅបាញ់ចាក់បញ្ចូលពុំប៉ុន្តែអ្វីដែលគេនឹកស្មានមិនដល់នោះគឺការរៀបចំគ្មានបទដ្ឋានបច្ចេកទេសត្រឹមត្រូវហើយម្យ៉ាងទៀតមានការធ្វើប្រហែលពីសំណាក់មេជាងដែលនៅក្នុងគណៈពេលរថយន្តលីបេតុងកំពុងបាញ់បេតុងស្ទើរតែជិតហើយរួចរាល់ជាស្ថាពរទៅហើយនោះស្រាប់តែបាក់ជន្ទល់ចាស់ត្រកណាពុំបណ្ដាលឲ្យបេតុងទៅចាក់ថ្មីហូរធ្លាក់ចុះក្រោមអស់ទាំងស្រុងស្ទើរន
ថាផ្ទះរបស់ខ្លួនមានទំហំ 4.50 គុណនឹង 16.50
ប្រជាប្រដ្ឋបានមិនតតថាពីនោះចាត់ទុកជាសំណាងខ្លាំងណាស់ដែរដែលបានចាក់ប្រេងខ្ចល់តូចៗធ្វើជាចន្ទល់ត្រូវក្តារពុំចាក់ប្លង់សេនិងដាក់រង្វើរង្វើថែមទៀតផងហើយនៅពេលដែលពួកគាត់នាំគ្នានិយាយថាប្រើចន្ទល់តូចអញ្ចឹងចាត់តិចតម្រតម្ងន់មិនបានត្រូវក្រុមជាងទៅនោះឆ្លើយតបវិញថាកុំចេះដឹងគឺពួកគេដែលធ្វើផ្ទះរាប់មិនឈ្នះមកហើយមិនចាស់ហ្នឹងហើយគឺគេដែលធ្វើផ្ទះនោះគឺរាប់មិនឈ្នះមកហើយមិនម
ចាបាទខាងក្រុមហ៊ុនចាក់បេតុងចាក់ផ្លង់ស៊ីគឺគេធានាជីងសងវិញមិនមែនជាងទេបាទខាងក្រុមហ៊ុនចាក់បេតុងចាក់ផ្លង់ស៊ីគឺគេធានាជីងសងវិញមិនមែនជាងទេខ្ញុំចង់សួរថាពេលដែលជាងអួតថាអីដាក់តួយតាយប៉ុណ្ណឹងក៏អាចទុកបានដែរចង់ដឹងតែគាត់ឥឡូវទៅណាបាទគាត់ទៅណាគាត់រត់ឬក៏នៅហ្នឹងសំខាន់ផ្ទះក្នុងកម្រិតបែបនេះជាងបើសិនបើជាងមិនបាយថាជាងពិតប្រកបជាងគេយល់ការងារក៏មិនអាចដល់អញ្ចឹងដែរប៉ុន
miền đây bà đứng tại chào chị pành ha đọc về bạn chứ mà đâu kì và tại mình bạn nó ngắn ngắn tới tại anh nhưng tại cầm miền tôi thì miền ca thạ ca cái này chứ mà tham mình men thật lo thì chương kì à cọ hay mau ấy như thế phải tiêm tia ca thạ ca cái này chăng thấy không nút đấy riêng về tôi tai tới mưa tới mình tai cho một sân bà sợ tại cả miền chăng trung và lại kim chọn ở bom ô dưới khát về với liệt khát thạ vị ca chẳng hay bàn thá chứ tới từ đâu nè chụp điên เอาโอเคจะเจ๊ภาษาชื่อมุกนี้เด้ให้มีการตัวของตรุกาធ្វើផ្ទះសម្បែងខ្លះក៏អត់មានលិខិតស្នាមអញ្ចឹងមកហើយជាងចាក់ព្រឹបទៅបាក់ប៉ុណ្ណេះរត់ប្រុចអស់ក៏មិនដឹងទៅធ្វើអីដែរបាទបានមកត្រឹមប៉ុណ្្នឹងប៉ុណ្្នឹងជាការរត់បាត់ចាប់បានវិរឿងផ្សេងទៅចាប់មិនបានហ្នឹងទៅដល់ណាហើយយើងចំណាយចាំគាត់ចាំឲ្យគេចាប់គាត់មកសងហើយបើយើងធ្វើប៉ុណ្្នឹងមិនត្រូវប្រខំចិត្តធ្វើបន្ថែមទៀតបានរួចរាល់គឺត្រូ
ដែលបានធ្វើការត្រួតពិនិត្យទៅលើសារធាតុគីមីម្យ៉ាងដែលអាចបង្កផលប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋ បន្ទាប់ពីមានសេចក្តីរាយការណ៍ពីប្រជាប្រដ្ឋមានសារធាតុម្យ៉ាងដែលបង្កគ្រោះថ្នាក់ដល់សុខភាពនាថ្ងៃទី3កក្កដាមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាឆ្នាំ2014គឺបានចេញសហការជាមួយនឹងយុគធានគីមីសាស្ត្រនៃក្រសួងការពារជាតិស៊ីម៉ាគឺបានចុះធ្វើការត្រួតពិនិត្យនៅបារគឺនៅសារធាតុគីមីម្យ៉ាងនៅក្រៅផ្ទះប្រជាពលរដ្ឋប្រមាណជា30ម៉ែត្រស្ថិតនៅក្នុងភូមិម្ដងក្រលឹងឃុំសែមនោរម លោកអនុស្នេហ៍អៃឈឿនសវណ្ណរាបានដឹងជំនាញករណីចាស់ជំនាញករណីនេះថាក្រុមការងាររបស់លោកបានធ្វើការពិនិត្យរកឃើញថាសារជាតិទាំងនោះគឺជាសារជាតិគីចាស់គឺជាសារធាតុគីមីម្យ៉ាងដែលមានឈ្មោះថា បងការសារធាតុគីមីប្រភេទនេះគឺត្រូវយកវាទៅកប់ក្នុងដីឲ្យជ្រៅដែលឆ្ងាយពីទីប្រជុំជនហើយលោកនឹងយកលទ្ធផលនៃការពិនិត្យកសិកម្មវិจัยសារធាតុគីមីទាំងនេះទៅរាយការណ៍នៅនាយកដ្ឋានគីមីសាស្ត្រនៃក្រសួងការពារជាតិដើម្បីចុះធ្វើការអន្តរាគមន៍ចំពោះករណីនេះចា៎បាទនិយាយចោលជំនាញលោកសិក្សាអញ្ចឹងបាទព្រោះថាបងប្អូនជាប្រវត្តិទាំងខ្ញុំនឹងគិតដឹងការទៅដល់កន្លែងហ្នឹង ហៀរទៅទឹកភ្នែកឬក៏មានអាការៈមិនស្រួលយើងគិតថាសុខភាពរបស់យើងឬក៏អាចថាចំហាយស្អី ចេញពីវ័រព្រៃវ័រអីហ្នឹងបាទនេះគឺសំខាន់ដល់ខាងជំនាញគេចោះទៅមើលគឺថាមានជាតិគីមីម្យ៉ាង
បាទម្យ៉ាងយើងពោះក៏គាត់មិនច្បាស់ដែរតែវាអាចធ្វើប៉ះពាល់ដល់ហេតុទឹកផ្នែកហៀរយើងថាឥឡូវនេះក៏សិក្សានឹងរកឃើញអញ្ចឹងចង់បានមន្ត្រីដែលជំនាញទាំងអស់ទៅអញ្ចឹងពេលខ្លះឬជាប្រវត្តិយើងរាយការណ៍ពីរឿងរ៉ាវដែលសង្ស័យពីរឿងរ៉ាវដែលកើតមានហាក់ដូចជាចម្លែកអញ្ចឹងយើងចុះសិក្សាអញ្ចឹងទៅបាទលទ្ធផលសិក្សាយ៉ាងហោចណាស់ក៏យើងអាចដោះស្រាយនៅបញ្ហាហ្នឹងកុំឲ្យបងប្អូនយើងជួបបញ
ngon doi sa ta bak masin jurut sroi cha chon min taun. Menu chum nuon bay nea tato rong robot ngon nang masin cha jurut sroi mui kreung khoi khat tang srong. Doi sa praje prat bak chon min taun dan dai se sal pi samai sang kriem. ករណីនេះបានកាត់ឡើងនៅវេលាម៉ោង3:40នាទីរសៀលថ្ងៃទី2កក្កដាឆ្នាំ2014នៅចម្ងាយប្រមាណជាង600ម៉ែត្រខាងត្បូងភូមិចាភ្នំកុយឃុំសាលាក្រៅស្រុកសាលាក្រៅខេត្តប៉ៃលិនខណៈដែលពួកគេកំពុងបើកជ្រុតស្រូវ តាមអ្នកឃើញហេតុការណ៍បានបញ្ជាក់ថានៅមុនពេលកាត់ហេតុគឺគេឃើញម៉ាស៊ីនជ្រុតស្រូវនេះកំពុងស៊ីឈ្នួលជ្រុតស្រូវស្រែប្រាំងឲ្យឈ្មោះរ៉ៃភេទប្រុសជាម្ចាស់ស្រែនៅក្នុងភូមិភ្នំកុយនិងដែលបើកបរដោយឈ្មោះសឿនពិសី ពេលប្រុសអាយុ15ឆ្នាំរស់នៅស្រុកបាកានខេត្តពោធិ៍សាត់និងពីរនាក់ទៀតដែលជាមួយអ្នកបើកម៉ាស៊ីនជ្រុតស្រូវនេះមួយមានឈ្មោះមឿនសៃហាភេទប្រុសអាយុ15ឆ្នាំពីរឈ្មោះមឿនចិនអាយុ11ឆ្នាំអ្នកទាំងពីរគឺមានទីលំនៅភូមិភ្នំកុយស្រុកសាលាក្រៅជាមួយគ្នានៅពេលដែលជ្រុតស្រូវបានពេញធុងម៉ាស៊ីនចាស់អ្នកបើកបរក៏បានបើកយកទៅបើកយកស្រូវចាស់ទៅច្រកចូលក្នុងបាវនៅចម្ងាយប្រហែល30ម៉ែត្រស្រាប់តែជន់មានតាមផ
ដែលកំពុងសម្រាប់ព្យាបាលរបួសនៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនអ្នកបានឧបត្ថម្ភថវិកាដល់អ្នករងរបួសក្នុងម្នាក់នោះគឺ50,000រៀលនិងសម្ភារៈមួយចំនួនទៀតហើយលោកជំទាវបានណែនាំទៅដល់ក្រុមគ្រូពេទ្យគឺត្រូវយកចិត្តទុកដាក់ព្យាបាលរបួសឲ្យបងប្អូនបានល្អដើម្បីឲ្យពួកគាត់បានឆាប់ជាសះស្បើយដោយឡែកបងប្អូនប្រជាពលរដ្ឋម្នាក់ដែលកំពុងសម្រាប់ព្យាបាលនៅក្នុងបន្ទប់វះកាត់ទទួលបានថវិកាចាំរួចដុល្លារអ
ចំណុចទី5ចំណុចទី5នៃចម្រិតទី5ចាស់ចាប់ខ្លួនដោយកម្លាំងសមត្ថកិច្ចចំណុចទី5នៃចម្រិតទី5តាមប្រព័ន្ធអ៊ីនធឺណិតបើតាមមន្ត្រីនគរបាលក្រសួងមហាផ្ទៃបានថ្លែងថានារីសៀលជាមន្ត្រីកម្លាំងសមត្ថកិច្ចរបស់នាយកដ្ឋានសន្តិសុខផ្ទៃក្នុងក៏បានឆ្មក់ចោះឆៃឆេរក៏ដៅមួយកន្លែងបន្ថែមទៀតនៅមុខកាកបានក្រហមកម្ពុជាក្រោយពីសង្ស័យថាមានការជាប់ចាស់នឹងពាក់ព័ន្ធនឹងករណីចម្រិតទី5តាមប្រព័ន្ធ
ពីសមត្ថកិច្ចចោះឆៃឆេនៅខុនដូមួយកន្លែងស្ថិតនៅតាមបណ្ដោយផ្លូវ៦៦សង្កាត់ចាក់បឹងកក់ទី១ខណ្ឌទួលកើកជំរុញនោះក៏នៅនៃចានៅខណ្ឌអង្គការក៏ត្រូវបានសមត្ថកិច្ចចោះឆៃឆេដោយគ្នាផងដែរដោយមន្ត្រីនគរបាលបានប្រាប់ថាមនុស្ស៥នាក់ត្រូវបានចាប់ខ្លួនសូមបញ្ជាក់ថានេះមិនមែនជាលើកទី១ទេដែលសមត្ថកិច្ចកម្ពុជាបង្ក្រាបក្រុមចាប់ចម្រិតប៉ុន្តែការបង្ក្រាបហាក់បីដូចជាមិនទាន់បង្ហាញលទ
มัดกาอันตรายจิตจะมองกราบบัดละเมอฉลองได้
នៅវិលីមម៉ោង13:30នាទីរសៀលថ្ងៃទី3កក្កដាឆ្នាំ2019កម្លាំងនគរបាលប្រទេសចិនសហការជាមួយនឹងកម្លាំងសន្តិសុខផ្ទៃក្នុងនៃនគរបាលជាតិនិងកម្លាំងសមត្ថកិច្ចនគរបាលនៅក្នុងការរដ្ឋនគរបាលខេត្តសៀមរាបបានចុះធ្វើប្រតិបត្តិការបង្ក្រាបទីតាំងស្នាក់នៅរបស់ជនជាតិចិនដែលបានប្រព្រឹត្តបទល្មើសនៅក្នុងការចាប់ចម្រិតទីប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតដែលមានទីតាំងស្ថិតនៅក្រោយអតីតរងអគ្គិសនីសូវៀតក្នុងភូមិ
ចំពោះវត្តមានរបស់លោកឧត្តមស្នេហ៍ត្រៃញឹកកែវស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបនិងការសម្រុះសម្រួលរបស់លោកសុកកែវបណ្ឌិតព្រះរាជអាជ្ញារងនៃសាលាដំបងខេត្តសៀមរាប លទ្ធផលនៃការបង្ក្រាបនេះបានធ្វើការឃាត់ខ្លួនបានជនល្មើសសរុបគឺជាង41នាក់ស្រីដើម្បី3នាក់ដែលជាជនជាតិចិនដីគោកនិងតៃវ៉ាន់ព្រមទាំងបានធ្វើការប្រមូលនៅវត្ថុតាងមានរថយន្តម៉ាកសើបចាំមួយគ្រឿងនិងសម្ភារៈជាឯកសារមួយចំនួនធំ តាមការបញ្ជាក់របស់កម្លាំងសន្តិសុខផ្ទៃក្នុងនៃនគរបាលជាតិបានបានដឹងថាការចុះមកធ្វើការបង្ក្រាបជនល្មើសជាជនជាតិចិនទាំង41នាក់នេះគឺមានដីការចាក់ក្រហមពីប្រទេសចិនដូច្នេះកម្លាំងនគរបាលកម្ពុជាដែលជាអាជ្ញាធរដែនដីចូលរួមសហការក្នុងការគ្រប់គ្រងទីតាំងរបស់ជនល្មើសក្នុងនោះជនល្មើសចំនួន10នាក់គ្មានលិខិតឆ្លងដែនតែតាមការបញ្ជាក់របស់អ្នកបកប្រែបានដឹងថាអ្នកទាំង10នាក់នោះត្រូវបានគេយកលិខិត ឆ្លងដែនទៅពន្យាពេលនៅក្រុងភ្នំពេញតែដល់មានហេតុការណ៍នេះកើតឡើងអ្នកដែលនៅរត់ការលិខិតឆ្លងដែននោះកម្លាំងយើងបានធ្វើការទំនាក់ទំនងតែពុំមានការឆ្លើយតបឡើយ ក្រុមជលមើសទាំង41នាក់នេះត្រូវបានកងកម្លាំងសន្តិសុខផ្ទៃក្នុងនគរបាលជាតិនិងកម្លាំងនគរបាលខេត្តព្រមទាំងនគរបាលប្រទេសចិនបានដឹកនាំ ចាទៅតាមរថយន្ត48ឆ្ពោះទៅកាន់ក្រុងភ្នំពេញកាលពីវេលាម៉ោង15:30នៅ30នាទីរសៀលចានៅថ្ងៃដដែលនេះដែលមានការប្រុងប្រយ័ត្នខ្ពស់ផងដែរចាបាទសម្រាប់ខ្ញុំមានសមត្ថកិច្ចបើកបដកម្មមកចំនួន3បាទ3ទីតាំងបាទនៅក្នុងប្រទេសយើងបាទគឺនៅរាជធានីភ្នំពេញរាជធានីភ្នំពេញគឺមាន3កន្លែងទៀតបាទហើយនៅសៀមរាបបាទនៅខេត្តតាកែវបាទសរុបទាំងអស់ ចិត្តមួយរយអ្នកបាទសម្រាប់ជនជាតិចិនបាទដែលគេសង្ស័យថាចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតហ្នឹងបាទអញ្ចឹងនិយាយសមាជិកលោកបានធ្វើការងារនេះក៏ប៉ុន្តែយើងដឹងហើយបាទសម្រាប់ម្ចាស់ផ្ទះជួលទាំងអស់បាទពេលដែលសម្រាប់ពួកគាត់ទៅជួលហ្នឹងគឺបាទប្រកាសជាមិនអាចបាទដឹងថាគាត់ជានរណាទេក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺត្រូវតែមានព័ត៌មានទាំងនេះបាទច្បាស់បាទពាក់ព័ន្ធទៅនឹងសម្រាប់អ្នកដែលត្រូ
bản chân cứ tiêm tiết thôi chẳng ná và mà cái tiệm phòn thằng ở nứng bà thôi chẳng ná cứ tiệm phòn thằng cà cục cồng bà tiệm chu rồi gọi tiệm đài tới chu thằng ở nứng thôi chẳng ná ở miền cả là bọt than muối bà tầm tới bọt than bọt tam tì bà chu tam hiện nghĩa ở đây để bà để sai không nứng miền công ta miền ấy cục bẹt giang như thế bà miền nghĩa bà được không cà cục cồng bàn tay chu gáo thằng mà chạp tiệm còn khơi cái mà chu trong cõi nước tràn thái ຈັ່ງຄືກໍເປຄະອໍລິການຈຸນສະມາຊິກໃຫ້ຕິບາດລໍບໍ່ພໍມີບໍບາດຕິເປເກມາຊູຈັ່ງກໍສະຫະການຊຸມຄານກໍບາດປໍບາດຄືມີອໍຄອດປະຊັ້ນເກມັນມີອັດຕະຍັດບັດຄືມີພາສປໍຮູ້ຈະຊູມາຄືມີພາສປໍໃຫ້ຈັ່ງຍັງກໍປີພາສປໍໃຫ້ມີອາເມຣິກາລໍສະມາຊິກຖ້າມີນະຈຸນມີບຸກຄົນນີ້ຫມອກຊູປະເທດນີ້ໃຫ້ຈັບຈູລຮູ້ໃນວິທໄງປະນີ້ມີຄະແນນຈຸນປະນີ້ນະ ហើយក្នុងនោះក៏គួរតែអាជ្ញាធរអង្កេតដែររួចពេលខ្លះអញ្ចឹងកន្លែងខ្លះជួនជាតិចិនឬក៏អ្នកស៊ីសេងខ្លះដែលហៅថាជាអ្នកដែលប្រព្រឹត្តនៅរឿងអីខុសពីស្រុកគេមកក៏មានដែរគាត់បរោះគាត់ជួលអាវិឡាធំៗនៅតែម្ដងហើយនៅអញ្ចឹងសមត្ថកិច្ចអត់ឆ្ងល់ទេដល់ទៅយូរក៏យើងគួរតែមានការឆ្ងល់ដែរព្រោះខ្លះៗគាត់នៅជាក្រុមរហូតដល់អញ្ចឹងអភ័យ 30%ហ្នឹងមួយលោកអាចចេញទៅការសុំធ្វើការឆែកឆេព្រោះរឿងអីដែលគាត់ប្រព្រឹត្តរឿងអីមួយដែលស្ងាត់កំបាំងដោយមិនចេញខាងក្រៅនៅតែក្នុងផ្ទះនោះអញ្ចឹងសំខាន់មិនថាផ្ទះធំមិនថាផ្ទះតូចទេគឺអាជ្ញាធរមូលដ្ឋានត្រូវសហការជាមួយបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ផ្ទះហ្នឹងម្ចាស់ផ្ទះឬគ្នាត្រូវរាយការណ៍មកថាមានកូពីស្អីស្អីហ្នឹងទៅឬសំខាន់សមត្ថកិច្ចទៅប្រាប់ដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋ
ចឹងវាងាយដល់ពេលមានបញ្ហាទៅប្តឹងសមត្ថកិច្ចទៅសមត្ថកិច្ចគឺមានអភិនភាកនឹងមានអត្តញ្ញាណប័ណ្ណនឹងបាទមានប៉ាសពតនឹងអញ្ចឹងវាជារឿងងាយសម្រាប់គេដែរបាទប្រសិនបើ
គាត់គិតថាឲ្យទៅជួបបានថ្លៃមិនបាច់ប្រាប់ពីណាទេដល់ពេលមានបញ្ហាឬអីមិនបាទគួរឲ្យទៅរកសមត្ថកិច្ចមូលដ្ឋានណាអញ្ចឹងហើយនឹងជារឿងមួយដែលយើងត្រូវសហការគ្នាជិះវៀងរឿងដែលកើតឡើងដោយយើងមិនបានដឹងមុនហើយវាធ្វើឲ្យយើងនឹងសោកស្ដាយទៅថ្ងៃក្រោយចា៎បាទនោះសិនយ៉ាងជាទីមេត្រីបាទពេលនេះសូមសម្រាប់បន្តិចសិនបាទនៅមានព័ត៌មានច្រើនទៀតនឹងបង្ហាញជូននៅក្នុងវគ្គទី3បាទពេលនេះសូមជើងរုပ်ទងជាតិ